ដែលបានបាយធ្លាយលើបណ្ដាញសង្គម Facebook ពាក់ព័ន្ធនឹងការបណ្ដោះបណ្ដាលរបស់ NDI រៀបចំសម្រាប់គណៈបកសង្គ្រោះជាតិកាលពីខែមីនាដើម្បីយកឈ្នះគណៈបកកាន់អំណាចក្នុងការបោះឆ្នោតឆ្នាំ 2018ខាងមុខ VOA មិនអាចសុំការបំភ្លឺពីអ្នកនាំពាក្យនៅមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិបានទេនៅរសៀលថ្ងៃពុធនេះរីឯការពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីលោកអ្នកអាចតាមដានព័ត៌មានទាន់ហេតុការណ៍និងថ្មីៗបំផុតពី VOA តាមរយៈ Twitter VOA នាំជូនលោកអ្នកនៅព័ត៌មានសំខាន់ៗនិងដែលអាចទុកចិត្តបានអំពីប្រទេសកម្ពុជានិងអំពីប្រទេសនានាក្នុងពិភពលោកសូមលោកអ្នកចូលទៅកាន់អាសយដ្ឋាន twitter.com/voakhmer រួចចុចពាក្យ follow សូមអរគុណ Chang Vang Cassette The Cambodia Daily Bonto Chan Chow Chumnun Loy Pun Praman Ching Pramoy Lin Dola Dial Akian Yukatan Dom Ray Bong Chun Rot. Pontai May Duck Norm Akian Yukatan Punda Ban Ka Pi Chumnun Loy Ni Haita Cassette Ni Man Ban Padoro by Ka Herang Botok Robok Lun Trum Train Knong Ka Bong Pun. Local that's my name VOA Rika Ring Ni Pi Ritini Pnum Ping Doi Ta Tu. មជ្ឈការកសែតដឹកកម្ពុជាដេលីបានអំពាវនាវឲ្យអគ្គនាយកដ្ឋានពន្ធដារគោរពទៅតាមច្បាប់ពន្ធដាររបស់ប្រទេសកម្ពុជាហើយបានចោទមេដឹកនាំអគ្គនាយកដ្ឋាននេះថាបានបំពានច្បាប់ក្នុងការទម្លាយចំនួនលុយពន្ធដែលកសែតនេះត្រូវបង់ដល់សាធារណជនក្នុងសារឆ្លើយតបទៅនឹងសំណួររបស់ VOA អំពីការព្រមានរបស់រដ្ឋាភិបាលក្នុងការបង់ពន្ធអ្នកស្រីដេបូរ៉ាគ្រីស្ទៀលបានសរសេរថាកសែតដឹកកម្ពុជាដេលីបានគោរពច្បាប់ពន្ធដារយ៉ាង
ក៏បានស្នើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធានាឲ្យបានថាមន្ត្រីរបស់លោកគោរពតាមច្បាប់និងទទួលខុសត្រូវចំពោះការរំលោភបំពានច្បាប់និងរបៀបធ្វើការរបស់ខ្លួនចាងវាងកសែតរូបនេះបានបន្តចរានចោលទឹកប្រាក់ជាង6លានដុល្លារដែលកសែតខ្លួនត្រូវបង់ជូនរដ្ឋដោយសារអគ្គនាយកដ្ឋានពន្ធដារមិនបានផ្ដល់ហេតុផលសមស្របហើយស្រាប់តែសុកសុកអគ្គនាយកដ្ឋាននេះបញ្ចេញចំនួនលុយនេះឲ្យសាធារណជនបានដឹងដែលជាទង្វើប្រឆាំងនឹងច្បាប់ពន្ធដារត្រង់មាត្រា94អ្នកស្រីដេបូរ៉ាបានចោទប្រកាន់លោកគុងវិបុលអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារថាបានបំពានមាត្រានេះចំនួន2ដងមកហើយអ្នកស្រីបានសរសេរក្នុងន័យដើមថាជនទាំងឡាយណាដែលរំលោភមាត្រានេះអាចត្រូវបានឃុំខ្លួននិងពិន័យតើលោកនាយករដ្ឋមន្ត្រីនឹងធ្វើឲ្យលោកគង់វិបុលទទួលខុសត្រូវរាល់ការប្រព្រឹត្តល្មើសទាំងនេះទេអ្នកស្រីដេបូរ៉ាបានសង្កត់ធ្ងន់ថានេះគឺជាឱកាសមួយសម្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីបង្ហាញនូវភាពជាអ្នកដឹកនាំរបស់លោកនិងបង្ហាញថាលោកមានសមត្ថភាពក្នុងការដឹកនាំស្ថាប័នក្រមអវ៉ាតរបស់លោកយ៉ាងមានប្រសិទ្ធភាពហើយគ្មានហេតុផលនយោបាយនៃពីក្រោយវិធានការដើម្បីបិទកាសែត The Cambodia Daily តាមមាត្រា94នៃច្បាប់ស្តីពីសារពើពន្ធបានចែងថារដ្ឋបាលសារពើពន្ធហើយនិងបុគ្គលគ្រប់រូបដែលជាឬធ្លាប់ជាមន្ត្រីនិងភ្នាក់ងារនៃរដ្ឋបាលសារពើពន្ធត្រូវរក្សាសម្ងាត់នៅព័ត៌មានតាក់ទងនឹងអ្នកជាប់ពន្ធដែលបានទទួលនៅក្នុងពេលបំពេញភារកិច្ចជាផ្លូវការហើយអាចផ្ដល់ព័ត៌មានទៅឲ្យតែបុគ្គលដែលមាត្រានេះបានអនុញ្ញាតប៉ុណ្ណោះទោះជាយ៉ាងណាលោកគង់វិបុលអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារបានប្រាប់អ្នកសារព័ត៌មានក្រោយពីពិធីចុះហត្ថលេខាវិនិយោគប្រេងនាព្រឹកថ្ងៃពុធនេះថាលោកមិនបានធ្វើឲ្យធ្លីលិខិតដែលបញ្ជាក់ពីចំនួនលុយពន្ធដែលកសែត The Cambodia Daily ត្រូវបង់នោះទេជួយអ្នកលេខទីកណ្ដាលខ្ញុំបានពិតទេអត់ដឹងហ្នឹងលោកគង់វិបុលអះអាងថាអគ្គនាយកដ្ឋានពន្ធដារបានធ្វើសកម្មកម្មរួចរាល់ហើយទើបរកឃើញលុយចំនួនជាង6លានដុល្លារដែលកសែត The Cambodia Daily ត្រូវបង់ជូនរដ្ឋហើយថាការឆ្លើយតបនានារបស់កសែតនេះមិនអាចទទួលយកបានទេលោកបានប្រាប់អ្នកកសែតដែលតាមសួរលោកពេលលោកកំពុងដើរដោយមានមន្ត្រីអមជាច្រើនថាផោះតាំងនេះមិនបានគ្រប់គ្រាន់មិនបានអត់គ្រប់គ្រាន់យើងលពូព្រោះអីយើងបានត្រូវមានតួលេខដាក់ច្បាស់លាស់នៅក្នុងនោះគាត់ថាយកលុយទៅធ្វើសាលាអីចឹងវាអត់ត្រូវតាមកណីហើយនឹងតាមច្បាប់ភ្លាមភ្លាមក្រោយការអធិប្បាយរបស់លោកគង់វិបុលកាសែត The Cambodia Daily បានចេញលិខិតស្នើសុំជួបលោកគង់វិបុលដើម្បីស្វែងរកច្រកនៃការធ្វើសកម្មកម្មនិងកំណត់ថ្ងៃនៃការទូទាត់ក្រោយការធ្វើសកម្មកម្មតាមលិខិតរបស់អ្នកស្រីដេបូរ៉ាដែល VOA ទទួលបាននារសៀលថ្ងៃពុធនេះបាននិដឹងថាកាសែត The Cambodia Daily មិនព្រមទទួលយកចំនួនលុយពន្ធរាប់លានដុល្លារនេះទេនឹងបានសម្ដែងការអះអន់ចិត្តចំពោះការដែលលោកគង់វិបុល
បានធ្វើឲ្យបែកធ្លាយនៃចំនួនរួចពុនដែលបានធ្វើឲ្យប៉ះពាល់ចំនួននៃកាសែតដែលផ្សាយជាភាសាអង់គ្លេសនេះកាសែត The Cambodia Daily បានចាប់ដំណើរការនៅប្រទេសកម្ពុជាតាំងពីឆ្នាំ1993ដោយអ្នកកាសែតអាមេរិកកាំងមួយរូបគឺលោក Bernard Crisher ដែលគេស្គាល់ថាជាមិត្តភក្តិរបស់អតីតព្រះមហាក្សត្រខ្មែរព្រះបាទសម្ដេចនរោត្តមសីហនុក្រៅពីបើកការិយាល័យកាសែត The Cambodia Daily លោក Bernard Crisher ក្នុងរយៈពេលជាង20ឆ្នាំមកនេះបានចូលរួមចំណែកក្នុងកិច្ចអភិវឌ្ឍប្រទេសកម្ពុជាជាច្រើនរួមមានគៀងគររកជំនួយពីសហរដ្ឋអាមេរិកនិងប្រទេសជប៉ុនក្នុងការសាងសង់សាលារៀនតាមជនបទនៃប្រទេសដ៏ក្រីក្រនេះជួយព្យាបាលជំងឺដល់ពលរដ្ឋក្រីក្រដោយឥតគិតថ្លៃនិងជួយផ្នែកអប់រំដល់កុមារក្រីក្រជាដើមក៏ប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់នៅក្នុងវិធីការស្ដីពីការការពារនិងគ្រប់គ្រងធនធានធម្មជាតិកាលពីថ្ងៃអង្គារថាកសែត The Cambodia Daily ជាមេចៅហើយអះអាងថាចំណាត់ការរដ្ឋាភិបាលលោកមិនមែនជានយោបាយនោះទេតែជាការអនុវត្តកាតព្វកិច្ចបងពុនក្នុងរដ្ឋមួយប៉ុណ្ណោះលោកហ៊ុនសែនថ្លែងនាថ្ងៃអង្គារយ៉ាងដូចនេះឥឡូវនៅប្រទេសអស់លោកបើសិនជាពលរដ្ឋខ្ញុំទៅមិនរស់ស៊ីនៅក្នុងមិនបងពុនតើអស់លោកធ្វើម៉េចឥឡូវពលរដ្ឋរបស់បរទេសមកធ្វើការនៅស្រុកខ្មែរមិនព្រមបងពុនឲ្យខ្មែរតើខ្មែរធ្វើម៉េចដល់តែខ្មែរធ្វើថានឹងរឿងនយោបាយនៅទៅឈួតអស់អញ្ចឹងទៅណាពិភពលោកក៏អត់មានយុត្តិធម៌វានៅកន្លែងហ្នឹងណាអាគេធ្វើបាបយើងធ្វើបាបតាមចិត្តអាយើងគ្រាន់តែសុំអនុវត្តផ្លូវច្បាប់គេថាយើងនយោបាយអ្នកស្រីដេបូរ៉ាបានបញ្ជាក់ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអាចបញ្ឈប់ការបិទកាសែត The Cambodia Daily និងអនុញ្ញាតឲ្យមាននីតិវិធីច្បាប់ត្រឹមត្រូវមួយដោយមានការបញ្ជាក់ឲ្យបានត្រឹមត្រូវនៅចំនួនទឹកប្រាក់ពន្ធកាសែតនេះនឹងបង់ពន្ធនោះអ្នកស្រីបានថ្លែងបញ្ជាក់ក្នុងសារអេឡិចត្រូនិកឬអ៊ីមែលដែល VOA ទទួលបានកាលពីយប់ថ្ងៃអង្គារថាលោក Bernard ដែលជាឪពុកបង្កើតរបស់អ្នកស្រីក៏បានស្នើរដ្ឋាភិបាលពិចារណាទៅលើការបដិជ្ញាទឹកប្រាក់មនុស្សធម៌ចំនួន$39 លានចំណាត់ការពន្ធដារលើកាសែតជាភាសាអង់គ្លេសដ៏វ័យចំណាស់មួយនេះត្រូវគេមើលឃើញថាធ្វើឡើងនៅមុនមួយឆ្នាំដែលប្រទេសកម្ពុជានឹងរៀបចំការបោះឆ្នោតជាតិស្របពេលគ្នានោះដែររដ្ឋាភិបាលបានសម្រេចបញ្ឈប់វិជាស្ថានជាតិប្រជាធិបតេយ្យ NDI ដែលជាអង្គការធ្វើការពង្រឹងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិងទទួលថវិកាពីសហរដ្ឋអាមេរិកផងដែររាយការណ៍ពីរដ្ឋាភិបាលភ្នំពេញខ្ញុំហុលរស្មី VOA